ជំងឺដាច់សរសៃឈាមខួរក្បាលដែលភាសាបច្ចេកទេសហៅថា stroke គឺជាមូលហេតុចម្បងដែលអាចបណ្ដាលឲ្យអ្នកជំងឺត្រូវពិការភាពឬក៏ស្លាប់ជាប់ជាចំណាត់ថ្នាក់ទី2នៅក្នុងចំណោមជំងឺដ៏កាចសាហាវផ្សេងទៀតនៅក្នុងពិភពលោកហើយក្នុងពេលបច្ចុប្បន្ននេះជំងឺដាច់សរសៃឈាមខួរក្បាលកំពុងតែកើនឡើងយ៉ាងគំហុកនៅទូទាំងពិភពលោកហើយសម្បីតែមនុស្សដែលមានវ័យក្មេងក៏អាចនឹងប្រឈមនឹងកើតនៅជំងឺនេះបានដែរអ្វីដែលគួរឲ្យព្រួយបារម្ភខ្លាំងបំផុតនោះដោយសារតែពួកយើងខ្វះការយល់ដឹងទើបអ្នកជំងឺជាច្រើនត្រូវបានគេធ្វើរោគវិនិច្ឆ័យឃើញថាយឺតពេលទៅហើយមុនពេលដែលពួកគេមកដល់មន្ទីរពេទ្យតែទោះជាយ៉ាងណាជំងឺដាច់សរសៃឈាមខួរក្បាលក៏អាចមានវិធីការពារបានដែរប្រសិនបើអ្នកព្យាយាមអនុវត្តនៅវិធីសាស្ត្រដូចខាងក្រោមទី1ការគ្រប់គ្រងការទទួលទានរបបអាហារអ្នកគួរតែកាត់បន្ថយអាហារដូចជាគ្រឿងក្នុងសាច់និងអាហារដែលប្រើវិធីចម្អិនដោយការបំពងឬក៏ការចៀនព្រោះវាមិនត្រឹមតែធ្វើឲ្យអ្នកធាត់លើសទម្ងន់នោះទេសូម្បីតែសរសៃឈាមខួរក្បាលរបស់អ្នកក៏ប្រឈមទៅនឹងការស្ទះដាច់ផងដែរផ្ទុយទៅវិញអ្នកគួរតែទទួលទានពោតសណ្ដែកស្រូវសាលីផ្លែប៉ោមប៉េងប៉ោះនិងបន្លែពណ៌ខៀវជាច្រើនទៀតដែលមានផ្ទុកនៅសារជាតិម៉ាញ៉េស្យូមដើម្បីកាត់បន្ថយហានិភ័យនៃជំងឺដាច់សរសៃឈាមខួរក្បាលទី2ការកំណត់ការទទួលទានគ្រឿងស្រវឹងនៅពេលដែលអ្នកបរិភោគជាតិអាល់កុលទៅក្នុងខ្លួនរបស់អ្នកនឹងមានបរិមាណនៃជាតិខ្លាញ់កើនឡើងលីពីតនឹងកើនឡើងខ្ពស់ដែលបណ្ដាលឲ្យមានជំងឺដាច់សរសៃឈាមខួរក្បាលបុរសមិនគួរផឹកស្រាឲ្យលើសពី25ក្រាមហើយស្ត្រីក៏មិនគួរផឹកស្រាឲ្យលើសពី15ក្រាមនោះដែរនៅក្នុងមួយថ្ងៃទី3ឈប់ជក់បារីការជក់បារីអាចបង្កើនជាតិពុលក្នុងឈាមប្រមូលផ្ដុំផ្លាកែតនិងបណ្ដាលឲ្យមាននៅឈាមកកនៅតាមបណ្ដាលទីកន្លែងផ្សេងៗនៅក្នុងរាងកាយយ៉ាងងាយហេតុនេះអ្នកគួរតែប្រុងប្រយ័ត្នព្រោះវាក៏អាចប៉ះពាល់ដល់សរសៃឈាមនៅក្នុងខួរក្បាលផងដែរទី4ព្យាយាមធ្វើលំហាត់ប្រាណនៅក្នុងមួយសប្តាហ៍អ្នកត្រូវព្យាយាមធ្វើលំហាត់ប្រាណឲ្យបាន2ទៅ5ដងដូចជារត់យឺតៗឬក៏ជិះកង់ដើម្បីបញ្ចេញជាតិពុលពីក្នុងខ្លួនវិធីមួយនេះក៏អាចជួយឲ្យសរសៃឈាមរត់បានល្អនិងជៀសផុតពីបញ្ហាខ្លាញ់ក្នុងសរសៃឈាមបានដែរចំពោះអ្នកដែលមានជំងឺលើសឈាមអ្នកគួរតែកាត់បន្ថយការទទួលទានអាហារដែលមានជាតិស្ករនិងប្រើប្រាស់ថ្នាំតាមវេជ្ជបញ្ជាមួយវិញទៀតអ្នកមិនត្រូវធ្វើរឿងរន្ធត់ដូចជារំភើបឬក៏តក់ស្លុតពេកនោះទេព្រោះវាអាចនាំឲ្យរំញោចដល់សរសៃប្រសាទដែលធ្វើឲ្យសម្ពាធឈាមកើនឡើងខ្ពស់